រឿងនៅក្នុងអត្រីនេះត្រូវបានចែករំលែករបស់មេនសួរបងមេនសួរក៏ប្រាប់ថាចេះគាត់ក៏ជាអ្នកភ្នំពេញដែរប៉ុន្តែកន្លែងធ្វើការតម្រូវឲ្យគាត់ទៅនៅខេត្តចឹងណាហើយគាត់ក៏ជា CEO របស់ក្រុមហ៊ុនមួយកន្លែងធ្វើការគាត់ហ្នឹងគេចូលម៉ោង8ព្រឹកគេចេញម៉ោង6ល្ងាចគេធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃសុក្ររួចហើយកន្លែងធ្វើការគាត់ហ្នឹងជាទូទៅ6ខែគឺត្រូវជប់លៀងបុគ្គលិកម្ដងរួចហើយថ្ងៃដែលជប់លៀងហ្នឹងបងមិនសួរក៏គាត់នៅនឹងដែរដល់ពេលថ្ងៃដែលជប់លៀងហ្នឹងណាគាត់ក៏មានទៅ drink បៀជាមួយនឹង team work របស់គាត់ចឹងណាគាត់ទៅ drink បៀតិចតួចជាមួយនឹង team work ការងារនិយាយពីនេះពីនោះចឹងទៅដល់ពេលខ្ទង់ប្រហែលជាម៉ោង9កន្លះយប់ហ្នឹងណាប្រពន្ធរបស់គាត់ហ្នឹងបានទូរស័ព្ទទៅគាត់ថាចេះកុំនៅយប់ជ្រៅពេកឆាប់មកផ្ទះមកខ្លាចមានគ្រោះថ្នាក់អីតាមផ្លូវចឹងណារួចហើយបងមិនសួរហ្នឹងគាត់ក៏លា team work របស់គាត់ហ្នឹងត្រឡប់មកផ្ទះវិញគាត់ចេញពីកន្លែងក្រុមហ៊ុនគាត់បានមកសបកហ្នឹងណារួចហើយខ្ទង់ប្រហែលជា4 5ម៉ែត្រទៀតដល់ស្ពានហ្នឹងណាគឺគាត់ឃើញមានមនុស្សស្រីម្នាក់ពាក់រ៉ូបពណ៌សអង្គុយលើស្ពានចាំតាមហ្វាម៉ូតូហ្នឹងណារួចហើយពេលទៅដល់ស្ពានហ្នឹងគាត់ឃើញមនុស្សស្រីហ្នឹងមែនពាក់រ៉ូបពណ៌សរួចហើយម្នាក់ហ្នឹងស្អាតណាស់ហើយក៏ហៅគាត់ថាចេះបងផងបងផងខ្ញុំសុំដោយសារម៉ូតូផងរួចហើយពេលហ្នឹងបងសួរគាត់ក៏ឈប់ម៉ូតូគាត់ឈប់ម៉ូតូហើយគាត់សួរថាចេះអឺអូនស្រីអូនឯងទៅណាមកណាហ្នឹងយប់ប្រលប់ស្មើហ្នឹងហើយរួចហើយក៏មិនឲ្យប្តីជូនទៅព្រោះអីយប់ហើយស្ងាត់ចឹងខ្លាចមានណាគេខលខូចចឹងមកធ្វើបាបចឹងណាមនុស្សស្រីដើរយប់ម្នាក់ឯងចឹងវាអត់សូវល្អទេបើឲ្យបងមិនសួរហ្នឹងគាត់និយាយចឹងទៅម្នាក់ស្រីហ្នឹងក៏តវិញថាចេះអឺខ្ញុំមានបញ្ហាជាមួយនឹងគ្រួសារខ្ញុំម៉ាក់ប៉ាខ្ញុំនៅឡែងស្រែទេពួកខ្ញុំធ្វើស្រូវប្រាំងរួចហើយខ្ញុំខឹងគាត់ចឹងខ្ញុំក៏ដើរត្រឡប់មកផ្ទះមុនទៅហើយបងមិនសួរហ្នឹងគាត់តបជាមួយនឹងខ្មោចស្រីហ្នឹងទៀតគាត់ថាចេះថ្ងៃក្រោយកុំចេះតែធ្វើដំណើរយប់ប្រលប់ចឹងមិនស្រួលទេយើងមនុស្សស្រីបើខឹងខ្លាំងណាស់ចាំភ្លឺឡើងទៅចាំត្រឡប់មកឥឡូវអញ្ចឹងផ្ទះអត់ឯងនៅណាបងជូនទៅដល់ពេលហើយខ្មោចស្រីហ្នឹងក៏ឡើងជិះម៉ូតូមកបងមិនសួរជិះទៅបងសួរក៏គាត់និយាយពីនេះពីនោះមួយខ្មោចស្រីហ្នឹងរហូតទៅដល់ពេលហើយជិះបានរឿងយូរដែរប្រហែលជា4 10នាទីហ្នឹងណាខ្មោចស្រីហ្នឹងក៏និយាយថាចេះអឺបងជិះដល់ផ្ទះខ្ញុំហើយបងឯងចូលបត់ចូលទៅកន្លែងគុំអាស័យហ្នឹងតិចទៅវារៀងពិបាកជិះតិចហើយដោយសារផ្លូវល្អល់រួចហើយវាមានផកបន្តិចបន្តួចបងឯងជួយជូនខ្ញុំទៅដល់ផ្ទះហ្មងបងដល់ពេលអញ្ចឹងបងមិនសួរក៏គាត់ជិះបត់តាមអាគុំអាស័យហ្នឹងណាដល់ពេលជិះបត់ចូលទៅគាត់ឃើញផ្ទះមែនផ្ទះប្រហែលជា3ផ្ទះនៅហ្នឹងអញ្ចឹងហើយគាត់ឆ្ងល់ដែរគាត់ថាគាត់ជិះកាត់ឡែងហ្នឹងទៅធ្វើការរាល់ថ្ងៃក៏មិនដែលឃើញនៅហ្នឹងមានផ្ទះមិនក៏ថ្ងៃហ្នឹងចម្លែកអីឃើញផ្ទះអញ្ចឹងតែគាត់ក៏អត់និយាយដែរដល់ពេលហើយគាត់ថាអឺចូលផ្ទះអូនមកទៅណាហើយខ្មោចស្រីហ្នឹងគាត់និយាយថាអឺអរគុណច្រើនទេបងបានជូនខ្ញុំមកផ្ទះដល់ពេលអញ្ចឹងបងមិនសួរក៏គ្រាន់តែជិះចេញមកមកសបកហ្នឹងគ្រាន់តែឡើងម៉ូតូឲ្យដេឲ្យជិះចេញតិចហ្នឹងគាត់មើលតាមកញ្ចក់ហ្នឹងអត់មានឃើញផ្ទះទេអត់មានឃើញផ្ទះហើយគាត់ក៏មិនអស់ចិត្តដែរគាត់ឈប់ម៉ូតូងក់គាត់មើលទៅគុំម្សៅហ្នឹងទៀតអត់មានឃើញផ្ទះគាត់ញីភ្នែកគាត់ហើយគាត់នៅអត់ឃើញផ្ទះដែរពេលអញ្ចឹងគាត់ក៏ធ្វើធម្មតាអញ្ចឹងគាត់គិតថាអូអត់សូវស្រួលទេមិនដឹងថាមិនទេណាពេលអញ្ចឹងគាត់ក៏ជិះម៉ូតូទៅផ្ទះហើយអត់ហ៊ាននិយាយរឿងហ្នឹងប្រាប់ប្រពន្ធទេដោយសារអីគាត់លុបស្រីដល់ពេលអញ្ចឹងគាត់អត់ហ៊ាននិយាយទេតែអាមន្ទិលសង្ស័យថាជិះកាត់ឡែងហ្នឹងណាព្រោះថ្ងៃមិនក៏ដែរឃើញផ្ទះស្រាប់តែថ្ងៃហ្នឹងឃើញផ្ទះអូយហាក់អស់ចិត្តទេព្រលឹមឡើងទៅមើលវាអត់ឃើញផ្ទះហ្នឹងទៀតហើយផ្ទះយប់មិញហ្នឹងទៅណាហើយកុំមិនស័យហ្នឹងទៅណាពេលចុះគាត់ឆ្ងល់ណាគាត់ឆ្ងល់គាត់ទៅធ្វើការធម្មតាដល់ពេលទៅធ្វើការធម្មតាទៅគាត់ក៏ត្រូវចុះទៅជួបអតិថិជនរបស់គាត់ចឹងណាហើយគាត់ក៏សួរមីងមីងថាឆែកមីងខ្ញុំសួរមួយបានអត់ចុះពីស្ពានប្រហែលជា500ម៉ែត្រហ្នឹងមានផ្ទះអ្នកភូមិអត់ហើយមីងហ្នឹងគាត់និយាយថាឆែកអត់ដែលមានផ្ទះទេមានតែផ្ទះរបស់ម្ដុំផ្ទះភូមិមីងហ្នឹងឯងនៅធំណាស់មានភូមិទេដល់ពេលហើយបងសួរគាត់និយាយថាចេះអត់មានផ្ទះមិនមីងយប់មិញហ្នឹងណាខ្ញុំតែម្ដុំម្នាក់ស្រីហ្នឹងទៅផ្ទះហើយតាប្រហែលជា500ម៉ែត្រពីស្ពានហ្នឹងណាហើយមីងហ្នឹងគាត់ស្រែកហ្មងថាអូយក្មួយអញជួបរបស់គាត់តែក្មួយម្នាក់ស្រីហ្នឹងគឺខ្មោចទេខ្មោចចាំស្ពានដែកហ្នឹងឯងក្មួយក្មួយឯងណាសំណាងក្នុង1000សំណាងឯងក្មួយបានជួបខ្មោចស្រីហ្នឹងហើយវាធ្វើឲ្យក្មួយឯងណាខ្មោចស្រីហ្នឹងណាគេហៅជើងកប់ឯងប្រហែលឆ្នាំមុនណាប្រហែលជាមួយឆ្នាំមុននេះម្នាក់ផងហ្នឹងណាជិះម៉ូតូមកពីស្រែហ្នឹងណា ស្រាប់តែមកដល់កន្លែងហ្នឹងមិនដឹងជាមកទេល្អល់ធ្លាក់ស្ពានហ្នឹងបាក់កស្លាប់ទៅដល់ពេលរំលងបានប្រហែលខែមានមនុស្សស្រីពោះធំម្នាក់ហ្នឹងជិះពីសាហ្នឹងមកកន្លែងហ្នឹងសោះហ្នឹងក៏គ្រោះថ្នាក់ដែរឡានបុកឡើងតិចក្បាលហ្មងនៅកន្លែងហ្នឹងដែរដល់ពេលអញ្ចឹងមិនមែនតែគ្រោះថ្នាក់ហ្នឹងឯណាគ្រោះថ្នាក់ប្រហែលកន្លែងមកហើយគេថាកន្លែងហ្នឹងខ្មោចស្រីហ្នឹងចាំស្ពាននៅហ្នឹងគេហៅតែជើងកប់ហើយដោយសារតែពេលដែលខ្មោចស្រីហ្នឹងស្លាប់អត់មានម៉ែឪហ្នឹងធ្វើបន់តាមប្រពៃណីហើយអត់មានមកដុតធូបយកហាខ្មោចស្រីហ្នឹងទៅទេខ្មោចស្រីហ្នឹងជិះម៉ូតូរួចហើយហ្នឹងក៏គ្រោះថ្នាក់ចរាចរណ៍ស្លាប់ដល់ពេលអញ្ចឹងគ្រាន់តែយកខ្មោចទៅបូជាអត់មានបានធ្វើពិធីដុតធូបហៅវិញ្ញាណហៅអីទៅទេអញ្ចឹងវិញ្ញាណខ្មោចស្រីម្នាក់ហ្នឹងនៅចាំស្ពានហ្នឹងណាហើយដល់ពេលបងស៊ូក៏ឆ្ងល់ថាចេះហេតុអីបានគ្រួសារម្នាក់ស្រីហ្នឹងធ្វើប្រហែសម៉េចអស់ម្នាក់ស្រីហ្នឹងនៅចាំលងបន្លាចគេអញ្ចឹងណាព្រោះថាមីងហ្នឹងនិយាយថាចេះធ្លាប់មានអ្នកភូមិដែរគេហៅអាចារ្យទៅសូត្រអីចឹងប្រុសព្រំទៅស្ងាត់មួយរយៈខ្មោចស្រីហ្នឹងជីងលងទៀតចុះបើសិនជាមានបញ្ហាអីចឹងក្មួយអើយបជាបជាទៅកុំឲ្យមាននិស័យវាដាក់អីចឹងនាំឲ្យវាយកជីវិតរបស់យើងគ្រាន់តែលឺមីងនឹងនិយាយចឹងបងសួរឡើងសងាចិត្តហ្មងមួយហើយបងសួរថាចាដល់ពេលតាំងពីថ្ងៃហ្នឹងមកឲ្យតែមានកម្មវិធីអីចឹងគាត់សុកចិត្តសុំប្រពន្ធគាត់ណាគេកនៅឡែងធ្វើការឬក៏អត់នៅចូលរួមកម្មវិធីទេចេញទៅហ្មងព្រោះអីគាត់ខ្លាចជួបរបស់ពិតទៀតចឹងអាហ្នឹងគឺជាការចែករំលែករបស់បងសួរចាំជួបគ្នានៅវីដេអូក្រោយ។